ីភ័យឆាបឆេះផ្ទះប្រជាពលរដ្ឋចំនួន30ខ្នងនៅខេត្តកំពង់ឆ្នាំងផ្ទះប្រជាពលរដ្ឋចំនួន30ខ្នងក្នុងចំណោមផ្ទះពលរដ្ឋសរុបចំនួន42ខ្នងស្ថិតនៅមុខប៉ុស្តិ៍រដ្ឋបាលផ្សារឆ្នាំងលើក្នុងទំនប់បារាំងក្នុងភូមិផ្សារឆ្នាំងសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងត្រូវបានអគីភ័យឆាបឆេះត្រង់ទ្រៃធំកាលពីវេលាម៉ោង7ព្រឹកថ្ងៃទី12ខែមីនាឆ្នាំ2023ដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយងសូមស្វែងរកត្រយងញូនៅលើ Telegram និងចុចជួនជាការស្រេចតាមប្រជាពលរដ្ឋបានឲ្យដឹងថាលំនៅឋានបងប្អូនប្រជាពលរដ្ឋដែលសង់រស់នៅចំណុចកើតហេតុសរុបចំនួន42ខ្នងប្រកបការងាររបស់អាជីវកម្មផ្សេងៗគ្នាស្រាប់តែដល់ព្រឹកថ្ងៃទី12ខែមីនាឆ្នាំ2023ទទួលរងអគ្គិភ័យលេបត្របាក់និងខូចខាតអស់ចំនួន30ខ្នងទៅហើយតាមសមាជិកបានឲ្យដឹងថាគ្រោះអគ្គិភ័យខាងលើផ្ដាំចេញពីផ្ទះប្រកបរបរផ្អើលត្រីឈ្មោះសារាមូនីភេទប្រុសហើយភ្លើងឆេះរាលដាលដល់កំណោអស់រាប់សិបម៉ែត្រគូបបន្តរាលដាលទៅផ្ទះផ្សេងទៀតក្នុងនោះផ្ទះចំនួន27ខ្នងត្រូវភ្លើងឆេះអស់ទាំងស្រុងនិង3ផ្ទះទៀតរងការខូចខាតបន្តិចបន្តួចក្នុងហេតុការណ៍ខាងលើកម្លាំងសមត្ថកិច្ចរថយន្តពលត់អគ្គិភ័យចំនួន10គ្រឿងបញ្ជូនទៅបាញ់ទឹកបន្លត់ភ្លើងអស់រយៈពេលជាង5ម៉ោងទៅភ្លើងរលត់សូមអរគុណចំពោះការគាំទ្រ Top News